អ្វីធ្លាក់សមិនចេះជាសោះបងប្អូនស្ត្រីយើងឆ្ងល់អត់មុននឹងបងប្អូនដោះស្រាយបញ្ហារោគស្ត្រីបងប្អូនត្រូវដឹងជាមុនសិនហេតុអ្វីបានជាយើងមានបញ្ហាធ្លាក់សបញ្ហាធ្លាក់សកើតឡើងដោយសារពពួកមេរោគជាច្រើនទី1ពពួកមេរោគប្រមេះពពួកមេរោគកាមរោគដែលកើតឡើងចំពោះស្ត្រីដែលមានដៃគូរួមភេទច្រើនស្ត្រីដែលធ្លាក់សដោយពពួកមេរោគប្រមេះគឺធ្លាក់សរមាស់ក្លិនស្អុយក្តៅឈឺក្រហាយឆាប់ឈួរពីខាងក្នុងទី2ធ្លាក់សរមាស់លក្ខណៈកកដុំដុំស្អិតស្អិតដែលឆ្លងដោយពពួកមេរោគផ្សិតនិងលាយឡំជាមួយនឹងក្លិនមិនល្អការធ្លាក់សដោយពពួកមេរោគផ្សិតនេះវាកើតឡើងដោយសារតែការបាត់បង់ពពួកបាក់តេរីល្អក្នុងទ្វារមាសកើតឡើងដោយសារតែការប្រើប្រាស់សារធាតុជាតិកាត់មួយចំនួននៅបរិវេណទ្វារមាសទី3ធ្លាក់សដែលបង្កដោយពពួកមេរោគ HPV បង្កជាការរលាកស្បូននិងមហារីកទី4ធ្លាក់សដែលឆ្លងដោយពពួកបាក់តេរីពពួកវីរុសប៉ារ៉ាស៊ីតមួយចំនួនតាមរយៈការកង្វះអនាម័យឬក៏ថែទាំសុខភាពទ្វារមាសឲ្យបានត្រឹមត្រូវការលាងសម្អាតទ្វារមាសឲ្យបានស្អាតលាងសម្អាតជាមួយនឹងប្រភេទទឹកអត់ល្អជ្រើសរើសខាលីអូអត់មានផាសុខភាពប្រើប្រាស់សម្លេងអនាម័យឲ្យបានត្រឹមត្រូវរួមភេទឲ្យមិនបានសម្អាតឲ្យស្អាតអញ្ចឹងបញ្ហាធ្លាក់សនេះវាកើតឡើងដោយសារតែពពួកមេរោគ4ផ្សិតកាមរោគ HPV និងពពួកបាក់តេរីអញ្ចឹងបើបងប្អូនដឹងថាធ្លាក់ខ្លួនឯងធ្លាក់សដោយសារអីទេបងប្អូនដឹងត្រឹមធ្វើយ៉ាងណាញ៉ាំថ្នាំឲ្យបាត់ធ្លាក់សអញ្ចឹងពេលបងប្អូនញ៉ាំធ្លាក់សបងបាត់ធ្លាក់សមែនតែសំណួរសួរថាតើយើងការទៀតអត់យើងនឹងការទៀតព្រោះយើងញ៉ាំថ្នាំបំបត្តិតែបញ្ហាធ្លាក់សតែយើងភ្លេចថាធ្លាក់សទាំងអស់ហ្នឹងវាកើតមាននៅក្នុងស្បូនរបស់យើងយើងបានព្យាបាលសុខភាពស្បូនយើងជាមុនហើយបើចង់ដោះស្រាយបញ្ហាធ្លាក់សឲ្យជាដាច់គឺមានតែ2វិធីទី1ប្រើថ្នាំឲ្យត្រូវទៅតាមជំងឺទី2ត្រូវផ្លាស់ប្ដូរការរស់នៅមួយចំនួនតាមលក្ខខណ្ឌផលប៉ះពាល់ចំពោះស្ត្រីដែលចង់ដៃស្បូនរយៈពេលយូរឆ្នាំទី1ងាយក្នុងការរលាកដៃស្បូនឬក៏ហើមដៃស្បូនរលាកហើមនៅកន្លែងដែលយើងចងការចងដៃស្បូនវាអត់ខុសពីយើងយកកស៊ូទៅរឹតដៃទេបងប្អូនវាអាចនឹងមានស្លាកស្នាមវាអាចនឹងមានការរលាកទី2អាចងាយក្នុងការកើតបញ្ហាគីអរម៉ូនបញ្ហាពងមេជីវិតគីឈាមរដូវរលាកស្រទាប់រដូវរលាកស្បូនចាឬក៏បញ្ហាដុំទឹកគីឬក៏ដុំសាច់ជាដើមបើក្នុងករណីស្ត្រីចង់ឲ្យស្បូនយូរឆ្នាំហើយព្យាបាលនិងដោះស្រាយទៅលើជំងឺផ្សិតក្នុងទ្វារមាសរបស់ស្ត្រីជំងឺផ្សិតកើតឡើងដោយសារតែការបាត់បង់ពពួកបាក់តេរីល្អហើយជំងឺផ្សិតនេះរោគសញ្ញាទី1គឺធ្លាក់សលក្ខណៈកកដុំដុំកកស្អិតកកស្ទះពេញរុនជញ្ជាំងទ្វារមាសធ្លាក់សពណ៌លឿងពណ៌ខៀវពណ៌បែបបៃតងឬក៏ធ្លាក់សមករៀងខាប់ដុំតិចតិចដូចម្សៅហើយមានការរមាស់ខ្លាំងសម្រាប់អ្នកមានដៃគូពេលកើតផ្សិតនៅជាមួយគ្នាតែងតែមានការក្តៅឬក៏ឈឺក្រហាយផ្សានោមមានការរលាកឬក៏ហើមនៅទ្វារមាសបន្ទាប់ពីយើងរួមភេទហើយអញ្ចឹងវិធីក្នុងការដោះស្រាយទៅលើជំងឺផ្សិតទី1គឺយើងត្រូវប្រើប្រាស់ថ្នាំដើម្បីព្យាបាលប៉ុន្តែបើបងប្អូនចង់ប្រើប្រាស់ថ្នាំបងប្អូនត្រូវរកថ្នាំណាដែលមានសារធាតុ FiOS ក្នុងថ្នាំមួយនេះនៅពេលដែលយើងញ៉ាំចូលទៅទី1វាទៅជំនួយពង្រឹងអង្គតិកស្បូនរបស់ស្ត្រីឲ្យមានសុខភាពល្អកាលណាស្បូនយើងមានសុខភាពល្អអង្គតិកស្បូនយើងរឹងមាំបាក់តេរីល្អចាប់ដើមលូតលាស់មេរោគល្អចាប់ដើមកើនឡើងពពួកមេរោគផ្សិតក្តៅរលាកធ្លាក់សអត់បាត់ទាំងប៉ុន្មានវានឹងធូរសះស្បើយត្រឡប់ទៅវិញអានេះចំណុចទី1ហើយបងប្អូនអាចប្រើប្រាស់ថ្នាំនេះបានហើយអាចតាក់ទងមកខ្ញុំបានណាទី2ត្រូវផ្លាស់ប្ដូរទម្លាប់ការរស់នៅមួយចំនួនដូចជាការអនាម័យជាមួយទឹកស្អាតទឹកលាងសម្អាតទ្វារមាសឲ្យបានស្អាតជ្រើសរើសខាលីអូណាដែលធ្វើអំពីសាច់កបាសទី2ត្រូវញ៉ាំទឹកឲ្យបានច្រើនចន្លោះមួយថ្ងៃ3លីត្រការញ៉ាំទឹកដែលល្អគឺនៅពេលព្រឹកចន្លោះម៉ោង7រហូតដល់ម៉ោង10ទី3គឺបងប្អូនត្រូវតមអាហាររបស់ហឹររបស់ប្រៃរបស់ផ្អាប់របស់ក្រៀមក្រគ្រឿងជក់បកម៉ាំតាពាំងស្រាគ្រឿងកំប៉ុងអីគឺត្រូវតមទី4ញ៉ាំអាហារជំនួយស្បូនឲ្យបានច្រើនដូចជាការ៉ុតឆៃថាវបន្លែខៀវចាទី5គឺហាត់យូហ្គាជំនួយស្បូនឲ្យបានទៀងពេលវេលាដើម្បីស្បូនកន្ត្រាក់ឆ្លើយតបជាមួយការព្យាបាលលឿនហើយទី5គេសម្រាប់ឲ្យបានគ្រប់គ្រាន់នោះបងប្អូននឹងធូរសះស្បើយទៅលើបញ្ហាផ្សិត